ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងក្រុមបាល់ទាត់វិសាខាបានបន្តក្រងតំណែងជើងឯកពីរង្វាន់សម្ដេចតេជោថ្នាក់ជាតិបន្ទាប់ពីយកឈ្នះក្រុមព្រះខារីស្វាយរៀងដោយការសម្រេចទាត់បាល់11ម៉ែត្រកាត់សេចក្តីនៅក្នុងលទ្ធផល5-4ក្រុមបាល់ទាត់វិសាខាបានសម្រេចការពីតំណែងជើងឯកពីរង្វាន់សម្ដេចតេជោហ៊ុនសែនខាប់ថ្នាក់ជាតិលើកទី15ឆ្នាំ2021បន្ទាប់ពីយកឈ្នះអតីតក្រុមជើងឯក4សម័យកាលព្រះខារីស្វាយរៀងដោយការទាត់បាល់ពេលនឹងទីកាត់សេចក្តីក្នុងលទ្ធផល5-4បន្ទាប់ពីប្រកួត120នាទីស្មើគ្នា2-2ក្នុងការប្រកួតវគ្គប្រៃព្រាត់នៅកីឡដ្ឋាន Smart OSN កាលពីប្រឡប់ថ្ងៃទី25ខែវិច្ឆិកានេះក្នុងពិធីបិទការប្រកួតនោះតាមរយៈលោកឃូស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក៏បានឧបត្ថម្ភថាវិការផ្ទាល់របស់សម្ដេចដល់គណៈកម្មការរៀបចំការប្រកួតនៅទឹកប្រាក់ចំនួន $50,000ផងដែរសម្រាប់ជំនួបដល់សុតស្វាយនេះកីឡាករប្រមូនីយដំបានជួយឲ្យក្រុមព្រះខារីស្វាយរៀងបានបើកការនាំមុខក្រុមជើងឯកឆ្នាំចាស់មួយគ្រាប់មុននៅនាទី53បន្ទាប់ពីរក្សាលទ្ធផលស្មើគ្នា0-0នៅក្នុងវគ្គទី1ប៉ុន្តែនៅនាទី71ម្ចាស់ស្បែកជើងមាសឆ្នាំចាស់វុតតូឡារកបានគ្រាប់បាល់វាយបកតាមស្មើ1-1ឲ្យវិសាខាវិញហើយលទ្ធផលស្មើគ្នានេះក៏បានរក្សាដល់បញ្ចប់ការប្រកួត90នាទីឈានដល់ការបន្ថែមម៉ោង15នាទី2ដងកីឡាករជូស៊ីនទីបានរកបានគ្រាប់បាល់នាំមុខ2-1ឲ្យក្រុមព្រះខារីស្វាយរៀងជាថ្មីនៅនាទីទី100មុនកីឡាករអុកសុវណ្ណទាត់បាល់ free kick តាមស្មើឲ្យក្រុមវិសាខា2-2នៅនាទី106ហើយលទ្ធផលស្មើគ្នាក្នុងម៉ោងបន្ថែមនេះបានបន្តរក្សាដល់ចប់ការប្រកួត120នាទីនិងឈានដល់ការទាត់បាល់ពេលនឹងទីកាត់សេចក្តីតែម្ដងចំពោះការទាត់បាល់11ម៉ែត្រកាត់សេចក្តីត្រូវបានបញ្ចប់ត្រឹមការទាត់បាល់5ដងម្នាក់ប៉ុណ្ណោះបន្ទាប់ពីក្រុមជើងឯកឆ្នាំចាស់វិសាខាធ្វើបានសម្រេចទាំង5គ្រាប់ដោយកីឡាករតិតឌីណាអិនវិឆ័យសិនសុផានាតអិនសូដាវីតនិងអុកសុវណ្ណខណៈក្រុមព្រះខារីស្វាយរៀងធ្វើបានសម្រេចតែ4គ្រាប់ប៉ុណ្ណោះបន្ទាប់ពីខ្សែការពារសួនសុវណ្ណទាត់បាល់គ្រាប់ទី4ទៅរំលងរបារទីនេះគឺជាការការពារតំណែងជើងឯកបានសម្រេចរបស់ក្រុមសេះជំទង់វិសាខាបន្ទាប់ពីពួកគេដណ្ដើមបានពានប្រើប្រាស់តែធនធានកីឡាករក្នុងស្រុកសុតមួយនេះកាលពីឆ្នាំ2020កន្លងទៅគ្រាដែរក្រុមព្រះខារីស្វាយរៀងបានក្រងជើងឯករងជាលើកទី4បន្ថែមលើប្រវត្តិធ្លាប់ឈ្នះ4លើកដូចគ្នាជាមួយការក្រងជើងឯកនេះផងដែរក្រុមវិសាខាក៏ទទួលបានពានអមជាមួយនឹងប្រាក់រង្វាន់100លានរៀលក្រុមរងជើងឯកព្រះខារីស្វាយរៀងទទួលបានប្រាក់រង្វាន់60លានរៀលក្រុមចំណាត់ថ្នាក់លេខ3បង្កើតទទួលបានប្រាក់រង្វាន់30លានរៀលចំណែកឯក្រុម Fair Play បានទៅលើក្រុមភ្នំពេញក្រោនទទួលបានប្រាក់រង្វាន់3លានរៀលរីឯពីរង្វាន់ឯកតាជនគេបានឃើញសមាជិកក្រុមជើងឯកវិសាខាក្រសោបបានទាំងអស់ចំនួន4ពានរួមមានពានកីឡាករល្អបានទៅលើកីឡាករអុកសុវណ្ណពានកីឡាករសុទ្ធបញ្ចូលទីបានច្រើនជាងគេកៅសុខភេងរកបាន7គ្រាប់ពានអ្នកចាំទីកៅសុខសិលានិងគ្រូបង្វឹកល្អលោកអាគីបជូជីអាយយនការដែលអ្នកទាំង4នេះទទួលបានប្រាក់រង្វាន់3លានរៀលដូចគ្នា